សមាធិមាន3សមាធិប្រែមកថាឯកតារម្មណ៍ការប្រមូលអារម្មណ៍ឲ្យនៅតែមួយសមាធិមាន3សមាធិប្រែមកថាឯកតារម្មណ៍ការប្រមូលអារម្មណ៍ឲ្យនៅតែមួយផ្ដោតទៅលើអីអញ្ចឹងក្នុងសមាធិនឹងផ្ដោត3ផ្ដោត1ព្យាយាមត្រូវកើតចេញពីការស្រឡាញ់ប្រឹងប្រែងស្រឡាញ់ពេញចិត្តមែនទែនងាប់រស់ឃើញទេខ្ញុំធ្លាប់និយាយរឿងហ្នឹងអាស្រឡាញ់មែនទែនងាប់រស់ហ្នឹងអាកំឡោះម្នាក់ហ្នឹងខ្លាចខ្មោចចង់ងាប់ហើយបាទយប់ឡើងនោមទៅតាមប្រឡោះនៀបប្រឡោះជាងនេះនៅស្រុកស្រែមានប្រគុណណាស់លើផ្ទះបាទហើយគេមានសង្សារគេម្នាក់បវរកញ្ញាប្រចាំភូមិជាគូតដឹងទៀតរាត្រីដើមឆ្នាំផ្កោភ្លៀងភ្យុះខ្យល់បោកកន្ត្រាក់ញាក់កក្រើកក្រាំងក្រាំងបាក់មែកឈើប្រៅប្រៅហើយពីផ្ទះកំឡោះទៅផ្ទះកំមុំប្រហែល2គីឡូម៉ែត្រដីសុទ្ធតែភ្នោខ្មោចតៃហោងម៉ោង2:10ជាង7:01ហើយទូរស័ព្ទចូលលើកឡើងហៅបងបងអាចមកជួយកម្ដរអូនបានអត់ម៉ាក់ប៉ាអូនទៅខេត្តបាត់ហើយគាត់ទៅលឺសូប៉ុណ្ណឹងភ្លេចខ្មោចអស់អាលីងស្ទុះវឹកមើលស្ទុះវឹករត់បាត់ភ្នែកជន់បរោខ្មោចដាច់កខ្មោចដឹកកប់តង្កងតង្កងលែងខ្លាចរន្ទះលែងខ្លាចខ្មោចដោយសារអីស្រឡាញ់ព្រោះតែស្រឡាញ់ឃើញទៅចឹងការអប់រំការអីបុគ្គលិកនោះឲ្យវាស្រឡាញ់ឲ្យពេញចិត្តក្រុមហ៊ុនយើងឲ្យពេញចិត្តទេចឹងណាជោគជ័យណាជោគជ័យណាឲ្យសុបាយដូចហ្គេមមិញចឹងណាសុំបែរសុបាយប៉ុណ្ណឹងមែននៅមានចាញ់នៅយកឈ្នះទាំងយ៉ាប់រំធ្វើទាំងអត់សុបាយមិនទេតែប៉ុណ្ណឹងទៅមែនទេចឹងអត់ចាស់ទុំយើងពីដើមមកដល់ថាម៉េចសុបាយធ្វើស្រែចម្ការជួយប្រែនេះមានគេរាប់សុបាយមានស៊ីសុបាយមានទ្រព្យសុបាយនេះគប់សុបាយបានយូរកុំសុបាយនឹងគ្រឿងញៀនសុបាយនឹងការងារឃើញទេរៀបចំដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ Hi-Fi Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ Marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144